មិត្តអរគ្នានេះនៅពីមុខខ្ញុំនេះគឺ Honda Vario 150 Smart Key បាទកម្លាំងធំមកទឹកឥឡូវនេះមានមកទឹកហើយអញ្ចឹងអស់លោកអ្នកមិត្តភក្តិទាំងអស់គ្នាដែលត្រូវការ Honda Vario ម៉ាស៊ីន150 Smart Key បាទនេះអាចតតងមកបានបាទមានមកទឹកបាទនេះពណ៌សបាទប្រើតិចគីឡូមែនតែន300គីឡូជាងបាទនេះ360គីឡូបាទមានស្លាកលេខបាទស្លាកលេខសេរីថ្មីបាទបាទហ្នឹងហើយហ្នឹងហើយសម្រាប់អ្នកត្រូវការ Honda Vario 150តម្លៃធូរថ្លៃដោយសារតែនេះម៉ូតូមកទឹកហ្នឹងអញ្ចឹងតម្លៃធូរជាងទីផ្សារបាទមួយនេះដែរបាទ stop នេះបាទតមកអូខេខ្ញុំនឹងបិឆេះឲ្យមើលតិចទៀតខ្ញុំនឹងបង្ហាញអ្នកនៅពីក្រោយឆាកបាទបាទហ្នឹងហើយសម្រាប់មិត្តភក្តិដែលត្រូវការ Honda Vario 150តម្លៃធូរថ្លៃត្រឹមតែ 2,000 ជាងទេបាទត្រូវការគុណភាពវា 99% 360គីឡូទេបាទបាទអូខេហ្នឹងហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទបាទអរគុណច្រើនបាទជួយ like និង subscribe YouTube channel ផងអរគុណ